រឹតលោកហើយបងពទីស្គាល់បងសញ្ញាតាមរៀបតាមរបៀបណាតាមរបៀបណាឆ្លើយហើយហើយតាម Facebook តាម Facebook ជួបតដែរតោះមកញ៉ាំតាម Facebook អូខេខ្មែរមេឌៀមូលហេតុអ្វីបានជាមានស្នេហាត្រង់ទ្វីបអឺខ្ញុំអត់ដឹងដែរអាហ្នឹងឆ្លើយនិស័យអាហ្នឹងនិស័យ Next question មេងហងទីស៊ីបងបុឌីនិងបងសញ្ញាច្រៀងរួមគ្នាមានពុតចម្រៀងថ្មីហើយនៅចង់ស្ដាប់សូនពងថតតលេងចាំតិចទៀតពេលរៀបការហើយបងនៅខ្មែរឬនៅប្រទេសសញ្ញាខ្ញុំនៅប្រទេសសញ្ញាអត់នៅខ្មែរទេយើងចង់ចង់នៅប្រទេសខ្ញុំប៉ុន្តែយើងចង់មកកម្ពុជារហូតចិត្ត PTM តាបងអណយូឌីតាបងធ្លាប់បានទៅជួបប៉ាម៉ាក់សញ្ញាអធ្លាប់ច្រើនដងហើយច្រើនដងអូមានអឺអឺតាដាមេរុកខ្ញុំថតជុំគ្នាជាមួយគ្រូសាសញ្ញាទាំងអស់ខ្ញុំប្រាប់មានបកខ្មៅមួយនេះខ្ញុំ Really bong it's you អូខេនេះមុខខ្មៅនេះអាស៊ីមុខអាស៊ីនេះខ្ញុំនេះបងស្រីសញ្ញានេះអូនប្រុសយាយម៉ាក់សញ្ញាយាយសញ្ញាអាយុ93និងបងស្រីយាយ94បងស្រីយាយ94 95ណាប៉ាបងស្រីខ្ញុំប៉ាអត់នេះប៉ាម៉ាអូខេនេះពូមីងចានឹងខាសិនខាសិនមកដូចមកអត់សញ្ញាមកនេះប៉ានៅកៅគេនេះពូទីនេះពូទីមកសញ្ញាមកមូនហ្នឹងប៉ាឲ្យខ្ញុំអីក្រកមួយខ្ញុំមកខ្លាំងអូខេមានរត់ទៀតអត់នេះយើងទៅដើរលេងជិះកណូតដើរលេងនៅតាឡេប្រទេសត្រីសអូខេខ្ញុំបានហើយនេះពីណាគេបងពីណាគេសញ្ញានេះក្មេងសញ្ញាឆេអានស្លានអានសៀវភៅរហូតសញ្ញានេះក្មេងឈូតឈូតទេក៏ហូបថ្មីខូលខូលកំពុងហូបថ្មីពេលហ្នឹងស្អាតឈូតពីក្មេងធំឡើងអត់ឈូតទេអីក្រែងគួរឲ្យស្លាញ់ Next question Open MR SK and filming ពេលណារៀបការនឹងយកកូនប៉ុន្មានបន្ទាប់ពីយើងរៀបការខ្ញុំចង់បានកូនLet's say together កូន1 Okay let's say together យើងអាយុសាមមួយហើយ Okay 1 2 3កូន3អើយអំបីប្រុសពីរអាយុសាមមួយហើយហៅប្រុសពីរស្រីមួយអូខេ Next question សាមអឿនបងពុទីបងពុទីតើបងធ្វើភ្លេងប៉ុន្មានឆ្នាំហើយហើយផ្លោកបងធំអត់អូខេធ្វើភ្លេង4ឆ្នាំហើយ Next questionតើបងស្រឡាញ់បងសញ្ញាខ្លាំងប៉ុណ្ណាស្រឡាញ់ខ្លាំងណាស់កោកកហកណូស្រឡាញ់ខ្លាំងណាស់អូខេ next question លេងថាខ្លាំងខ្លាំងកុំជឿរក្សាសម្រាប់ why sister Sonia don't want to call she friends people ខ្ញុំមានឈ្មោះខ្ញុំ call បារាំងប្រូលីហ្វូតបលតាបងពុទីស្រឡាញ់បងស្រីសញ្ញាចំណុចណាខ្ញុំស្រឡាញ់ច្មោះស្រឡាញ់ភ្នែកស្អាតខ្លាំងភ្នែកធំនិងស្រឡាញ់ទាំងអស់ចរិតខ្ញុំដែរយ៉ាស្រឡាញ់ចរិត Next question Chat UPZ កាំងខ្ញុំស្រឡាញ់ព្រោះសញ្ញាគូតធំបងខ្ញុំមកគេ No តាំងពីក្មេងតើបងបូទីនិងសញ្ញាស្គាល់ចិត្តគ្នាតាំងពីស្គាល់គ្នាតើបងបូទីនិងសញ្ញាស្គាល់ចិត្តគ្នានៅស្គាល់ច្បាស់ដូចថ្ងៃ Next question What is it
that we know each other clear អូខ្ញុំស្គាល់ពូទីច្បាស់តែពូទីអត់ស្គាល់ខ្ញុំគាត់អត់ដឹងខ្ញុំជួចចិត្តអីគេគាត់អត់ដឹងខ្ញុំជួចចិត្តមហោបអីគេ I know you just check it out you just check it out not difficult when I want to have it okay but ទីអត់ស្គាល់ខ្ញុំខ្ញុំស្គាល់គាត់ next question ត្រូវជឿខ្ញុំមើលទៅរិនភីរ៉នតាបងពុទីរៀបការនៅឆ្នាំណាហើយរៀបការនៅកម្ពុជាអូបរ៉ាងកម្ពុជាបរ៉ាងខ្ញុំចង់រៀបការនៅបរ៉ាងខ្ញុំចង់រៀបការនៅកម្ពុជាអូខេឌូគូ Cindy Jefferson Hello Sonia Hi What mascara do you use and what is the puppy name So the puppy's name is Bella because mascara. Bella and huh and mascara I use that one here They have many colors and I love the pink one You show the name? Ta, Maybelline Okay Next question បងមកទីស្គាល់បងសន្យារយៈពេលណាតាមរយៈណាហើយអ្នកណាជាអ្នកសារភាពស្នេហ៍មុនខ្ញុំសារភាពតាម Facebook មុនគាត់សារភាពតាមក្រោយ Next question Do you like Cambodia country and why? Ask you, not me. I said because of you. Because me. I like Cambodian country. I love the food here. It's just, I love the food and I love the Khmer culture. Oh gosh. Oh, it's a Bella. I like to live here. You have, Western people do have many possibilities here. And I love Khmer food and I love B-O-T-Y. My boy. បងមកទីតាបងសន្យាគាត់ជនជាតិអ្វី? Where are you from? ខ្ញុំជនជាតិប្រទេសអូទ្រីសនៅប៉ៃអាល្លឺម៉ង់និងភាសាអាល្លឺម៉ង់ដែរ Next question Jake Paul សន្យានៅខ្មែរមិនមកឆ្នាំហើយ7-8 ឆ្នាំ Next question ខ្មែររតនៈបងដែលសួតហ៎ដែលលួចថាបសន្យាសន្យាអត់ថាបរហូតណាបងប្រើកាមេរ៉ាមកអីខ្ញុំប្រើកាមេរ៉ាមក Canon D 200D ឯង 200D បញ្ញា only puppies are ជាងបងពទី Thank you Okay it's not question Next Mr Kim White បងសន្យានឹងបងពទីស្រឡាញ់គ្នាប៉ុន្មានឆ្នាំហើយពីឆ្នាំកន្លះអះ5ឆ្នាំអស់មក5ឆ្នាំជិត5ឆ្នាំហើយឆ្លងគ្នាជិត5ឆ្នាំហើយណាមួយអត់ទៅទៀតកាន់សក់ណា why she agreed to have a relationship with you what do you think why did I agree with me ទូស្រឡាញ់ how long have you been together how long ពូជិត5ឆ្នាំហើយពីប្រកាសបងសន្យាអាយុប្រហែលហើយអាយុ31កំឡាំងបងទិញកូនឆ្កែខ្ជុតនឹងនៅណាខ្ញុំទិញនៅក្រោយវត្តកោះបងប្អូនទៅដល់វត្តកោះឃើញក្រោយវត្តកោះនឹងឃើញកន្លែងលក់ឆ្កែជារាបងប្រច័ណ្ឌបងសន្យាអត់តិចតិចតាប្រច័ណ្ឌរហូតប៉ុន្តែពេលគាត់ប្រច័ណ្ឌគាត់អត់ប្រាប់ប៉ុន្តែគាត់ខាំងខ្ញុំខ្ញុំអត់ដឹងខ្ញុំធ្វើអីគេខ្ញុំអត់ដឹង The question Talk clear TM Mega Head away បានបងពុទីស្លាន់ស្លាន់បងអីគេបង Head away បានបងពុទីស្លាញ់បងសន្យាពីព្រោះខ្ញុំស្លាញ់អរគុណ TM Mega បានសួរសំណួរនេះអូខេ The question Sweat Oh sweat on me តាបងពុទីស្លាន់គ្នាតាបងមកទីស្រាញ់គ្នាប្រហែលឆ្នាំហើយអូហើយជួបគ្នាដំបូងនៅណាស្រាញ់គ្នា575ឆ្នាំហើយជួបគ្នាដំបូងនៅទូពុងនឹងយើងមាន question 7400ឥឡូវយើងមានប្រហែល87ខ្ញុំដឹងថាមានច្រើនសួរយើងសំទោសបាទសំយើងអត់អានព្រោះចំនួនជន់គ្នាច្រើនBOTY
Thank you.